ថ្ងៃនេះយើងនឹងនៅបន្តសិក្សាមេរៀនខ្សែរបស់យើងហើយសប្តាហ៍នេះដោយសារចម្ពុះ25ហើយចម្ពុះ24តកតងគ្នាបាទសាច់រឿងពាក្យកដាលនៅក្នុងចម្ពុះ25សាច់រឿងពាក្យកដាលទៀតនៅក្នុងចម្ពុះទី24ដូចនេះយើងនឹងសិក្សាពីចម្ពុះជុំគ្នាសប្តាហ៍ក្រោយសាច់រឿងពាក្យកដាលនៅក្នុងចម្ពុះទី27ហើយសាច់រឿងពាក្យកដាលនៅក្នុងចម្ពុះទី28អញ្ចឹងសប្តាហ៍ក្រោយយើងនឹងសិក្សាជាមួយគ្នាពីចម្ពុះថែមទៀតហើយជាចម្ពុះនៃចុងបញ្ចប់ដូចនេះ សុំលោកអ្នកបងប្អូនបានគោះអ្នកចិត្តខាងរបស់លោកអ្នកបងប្អូនមិនថាប្តីប្រពន្ធឬមិត្តភក្តិបើស្អន់ប្តីប្រពន្ធគោះគាត់ថានិយាយប៉ិ៍គុំអវត្តមានសាប់ដាឲ្យសោះសាប់ដាក្រោយឲ្យសោះបាទហើយប្រពន្ធនិយាយទៅកាន់ប្តីថាតប៉ិ៍គុំអវត្តមានឲ្យសោះអ្នកមកជាមួយក្រាស់ឲ្យគាត់ព្រាប់គាត់ថាក្រាស់គុំភ្លេចមកឲ្យសោះហាឡេលូយ៉ា ឥឡូវយើងមើលទាំងអស់គ្នានៅក្នុងចម្ពុះទី25ហើយក្នុងចម្ពុះទី26ប៉ះដែរខ្ញុំចង់បដោតនៅក្នុងចម្ពុះទី26ច្រើនជាងចម្ពុះ25ដូច្នេះខ្ញុំគាត់សង្ខេបនៅក្នុងចម្ពុះទី25អំពីអ្វីដែលកាត់ឡើងនៅក្នុងចម្ពុះ25ដូច្នេះខ្ញុំសូមលោកអ្នកបងប្អូនទាំងអស់គ្នាបានត្រង់ត្រាប់មកកានខ្ញុំដែរដើម្បីឲ្យយើងយល់ពីដំណោះស្រាយរឿងនៅក្នុងចម្ពុះទី25ជាកតុយដែលកាត់ឡើងនៅក្នុងចម្ពុះទី24បាទចម្ពុះ24បានចាប់ដើម មានលោកម្នាក់គាត់ឈ្មោះ Phestus គាត់មកទទួលខុសត្រូវនៅក្នុងសេសារាជំនួសលោក Felix ដូច្នេះលោក Felix គាត់គ្រប់គ្រងនៅទីនោះមិនដល់ប្រហែលឆ្នាំទេប៉ុន្តែ2ឆ្នាំចុងក្រោយដែលគាត់ឃុំលោក Paul ឲ្យនៅក្នុងទីឃុំខាំងអស់រយៈពេល2ឆ្នាំនោះគឺលោក Felix ជាអ្នកដែលឃុំបាទពីព្រោះគាត់អាចមានចម្លើយដើម្បីនឹងត្រូវដោះលែងលោក Paul ប៉ុន្តែក៏អាចមានបន្ទុកគ្រប់គ្រាន់ដើម្បីដាក់ទៅកាន់លោក Paul ឲ្យលោក Paul ជាប់ឃុំ មួយ100%ជាប់យើងនិយាយមកឲ្យគេថាមិនឯងជាប់ឃុំធម្មតាឲ្យជាប់គុកឲ្យចូលគុកអត់អត់មានផោះតាមគ្រប់គ្រាន់ដើម្បីឲ្យចូលគុកអញ្ចឹងឃុំមដោះអាសាន2ឆ្នាំឡើងបាទនៅនៅទីក្រុងសេសារ៉ាហើយគាត់អត់មានជនជាតិយូដាក៏អត់មានផោះតាមគ្រប់គ្រាន់ដើម្បីដាក់បន្ទុកដើម្បីបរហាជីវិតលោកប៉ូលដោយពាកដែលគេចង់បានដោយចិត្តដែលគេចង់បានដូច្នេះធ្វើអីក៏អត់ការដែរអញ្ចឹងយើងឃើញ2ឆ្នាំកន្លងមកលោកភីស្ទុស គាត់ទទួលតํานែងកាន់ក្រុងសេសារាមកវិញអញ្ចឹងគាត់ក៏ទៅគ្រប់គ្រងនៅទីនោះហើយគាត់ក៏បានលឺអំពីតំណែងកិច្ចការផ្សេងផ្សេងទៀតដែលគេធ្វើដូច្នេះជនជាតិយូដាហើយអ្នកអ្នកដឹកនាំសាសនាយូដានៅពេលនោះនៅពេលដែលគេឃើញលោកពេស្ទូឆ្លងកាន់អំណាចគេគិតថាប្រយុទ្ធសាស្រ្តដដែលដើម្បីសម្រាប់លោកបូលគឺយុទ្ធសាស្រ្តដែលគេធ្លាប់និយាយគ្នាពីមុនដើម្បីសម្រាប់លោកបូលហើយអត់ចង់បញ្ជូនលោកបូលឲ្យស្ថិតនៅក្នុងគេហៅថាក្របខ័ណ្ឌការកាត់ក្តីរបស់តុលាការ ចង់កាត់ក្តីក្រៅប្រព័ន្ធតលាការតាមរបៀបបោះគេតាមការយល់ឃើញបោះគេវិញក៏ប៉ុន្តែនៅពេលនោះមេតបម្នាក់ឈ្មោះលូស៊ីាគាត់ក៏ស្វែងយល់ថាលោកពូលគាត់ក៏មានសញ្ជាតិរ៉ូម៉ាំងដែរហើយបើគាត់ជាសញ្ជាតិរ៉ូម៉ាំងគាត់ជន់ជាតិយូដាផងសញ្ជាតិរ៉ូម៉ាំងផងអញ្ចឹងដោយសារគាត់មានសញ្ជាតិនេះច្បាប់គឺគេអត់អាចអនុញ្ញាតឲ្យកាប់ទោសបរាជជីវិតមនុស្សណាម្នាក់ដោយអត់ឆ្លងកាត់ប្រព័ន្ធតលាការដូច្នេះលោកលូស៊ីាមេតបរូស៊ីាក៏ចាប់ដើមនាំគាត់ទៅទីក្រុងសេសារា ហើយគាត់ជាប់នៅទីនោះហោហែបែកអូហោស្ទឹងរហូតដល់ដល់ពេលនេះតែម្ដងនៅពេលដែលគាត់ចាប់ផ្ដើមធ្វើកិច្ចការនេះគេចាប់ផ្ដើមរកទំនុកដើម្បីធ្វើម៉េចសម្រាប់គាត់ឲ្យបានបន្ទាប់ពីគេឃើញលោកភេសស៊ូចូលកណ្ដាលមកគេថាអូប្រហែលជាយើងអាចលោកភីលីកគាត់ដឹងរឿងមុនជាមួយនឹងលោកអលូសៀក៏ដឹងគុណិតរបស់ពួកគេដែលព្យាយាមសម្រាប់លោកប៉ូលដោយគ្រាន់តែនិយាយថាឥឡូវ អម្បាច់យកគាត់ទៅណាទេគ្រាន់តែយកគាត់ទៅទីក្រុងយេរូសាឡិមវិញបានណាយដកគាត់ចេញពីទីក្រុងសេសារ៉ាមកនាំគាត់ទៅទីក្រុងយេរូសាឡិមហើយកាត់ទោសនៅទីក្រុងយេរូសាឡិមវិញយើងស្នើសុំឲ្យកាត់ទោសនៅទីក្រុងយេរូសាឡិមចោះហើយបើសិនជាគាត់អនុញ្ញាតឲ្យមកមែនគេនឹងរៀបចំមនុស្សស្ដេកពាក់កណ្ដាលផ្លូវដើម្បីសម្លាប់លោកបូលតែម្ដងអានេះជាគម្រោងរបស់គេហើយជាគម្រោងលំដាប់ទី2ប៉ុន្តែគម្រោងលំដាប់ទី2នេះក៏បានបរាជ័យទៀតអត់បានធ្វើអីទាំងអស់ពីព្រោះលោក គាត់អោលយល់ស្របជាមួយនឹងសំណើរបស់ពួកគេក្នុងការបញ្ជូនលោកប៉ុលទៅឡាប់ទៅទីក្រុងយេរូសាឡិមវិញដូច្នេះគាត់នៅជាប់នៅទីក្រុងសេសារលោកប៉ុលក៏ចាប់បានជួបជាមួយនឹងលោកភីស្ទុសហើយលោកភីស្ទុសក៏ចាប់បានកាត់ក្តីលោកប៉ុលសាជាថ្មីម្ដងទៀតហើយរឿងទៅដែរកាត់ឡើងអ្នកចោតប្រក័នដើមមិនដឹងចោតប្រក័នមកកាន់ចុងចោតតែអត់មានផោះតាងអត់មានអីទាំងអស់ដើម្បីជាបន្ទុកអត់មានអញ្ចឹងគាត់ក៏ឆោលដែរគាត់ថាបើអត់មានអ៊ីចឹងឱ្យទៅអ្នកកាត់ក្តីវែកមុនមកទុក២ឆ្នាំទុកធ្វើអី ហើយបើយើងមើលហេតុផលអ្នកមុនក៏ຕົកក៏ຕົកគៀបលោកប៉ូលអញ្ជើញលោកប៉ូលមកសួរនាំក្រៃលោកលោកប៉ូលឲ្យលុយទៅគាត់ដើម្បីបញ្ចប់រឿងក្តីហេលោកប៉ូលអត់ធ្វើបាទអត់សម្របសម្រួលកន្លែងនេះគឺអត់ញ៉ៃគ្នាបានបន្ទាប់មកទៀតក៏ຕົកលោកប៉ូលដោយសារគាត់ដឹងថាអាចគាត់អាចនឹងដឹងថាបើមិនលោកប៉ូលទៅក្រៅគេនឹងសម្លាប់គាត់ឬក៏មួយចំណុចមួយទៀតគឺដើម្បីយកចិត្តជនជាតិយូដាលោកភីស្ទុសក៏ຕົកលោកប៉ូលពីព្រោះគាត់ចង់បានចិត្តពីជនជាតិយូដា ចង់បានការគាំទ្ររបស់ជនជាតិយូដាពីគាត់ដឹងថាជនជាតិយូដាស្អប់លោកប៉ូលអញ្ចឹងបើគាត់អាចកាត់ក្តីលោកប៉ូលបានជនជាតិយូដាគ្រប់ត្រគាត់ប៉ុន្តែគាត់ជានាយទាហានដែរគាត់អ្នកចាប់ដែរហើយបើកាត់ទោសគេអត់ចាប់វាខុសគឺគាត់ខុសចាប់វិញអញ្ចឹងដឹងធ្វើមិនមែនតាឃុំតតទៀតដូច្នេះលោកគាត់ក៏ចាប់ដាក់ញីជាមួយលោកលោកប៉ូលតើខ្ញុំត្រូវធ្វើម៉េចបច្ចុប្បន្នអ្នកតត្រក្រុងយេរូសាឡិមដូចពាកគេសាសនាសំឬមួយក៏យ៉ាងម៉េចលោកប៉ូលថាអត់ទេ ខ្ញុំក៏ជាជនជាតិរូម៉ាំងលោកត្រូវកាត់ក្តីខ្ញុំនៅកាលនេះហើយបើសិនជាលោកអត់មានអត់កាត់ក្តីខ្ញុំតតទៅមុខទៀតខ្ញុំឡាងទៅតាមតំណៈមួយទៀតនៅសម័យនោះដូចវាព្រៀបឲ្យដូចជាចូលសាលាដំបងហើយដោះស្រ័យម្បានចូលឃុំស្រុកចុះក្រុងដោះស្រ័យម្បានហើយសាលាដំបងដោះស្រ័យម្បានហើយខ្ញុំមានឡាងទៅធោះឡាងទៅតាមតង់ទៀតប៉ុន្តែនៅសម័យនោះគឺអត់មានឈ្មោះអញ្ចឹងទេគឺឡាងទៅប្រជារាជអធិរាជផ្ទាល់តែម្ដងប្រជារាជអធិរាជរូម៉ាំងគឺគ្រប់គ្រងតម្បន់ផ្សេងផ្សេង នៅតម្បានស្រុកយូដាហើយនឹងស្រុកផ្សេងផ្សេងទៀតតម្បានប្រទេសផ្សេងផ្សេងទៀតនៅតម្បាននោះហើយរាប់តម្បានទាំងអស់នោះជាអណានិគមរបស់ខ្លួនដូច្នេះប្រជការអធិរាជមានសិទ្ធចងក្រោយគេបំផុតហើយមានសិទ្ធធំជាងគេបំផុតលោកពូគាត់ថាបើយោងតាមច្បាប់ខ្ញុំគឺមានឡើងដល់ប្រជការអធិរាជអត់អាចបញ្ជូនខ្ញុំត្រឡប់ទៅក្រួយបានទេព្រោះលោកពូគាត់ស្គាល់ច្បាប់ដែរចាំគាត់ថាមានបញ្ជូនខ្ញុំទៅប្រជការអធិរាជដើម្បីដោះស្រាយពីរឿងនេះដើម្បីការពារខ្លួនពីរឿងនេះ ដូច្នេះគេក៏បញ្ជូនគាត់ទៅចៃដอนអីពី3ថ្ងៃក្រោយមកប ਚ ៅប្របាទមួយទៀតឈ្មោះប្របាទអូគីប្រាហើយប្របាទអូគីប្រានេះគាត់ត្រូវធ្វើដំណើរមកកាន់ទីក្រុងសេសារាដើម្បីមកសួរសក្ដិតកអ្នកកាន់តម្លែងថ្មីនៅក្រមមួយគាត់ដូច្នេះគាត់ក៏ធ្វើដំណើរមកសួរសក្ដិប្របាទអូគីប្រាហើយប្របាទអូគីប្រាជាមួយនឹងម្ចាស់ស្ត្រីអង្គនេះពួកគាត់គឺជាខ្សែសាលាយរបស់ប្របាទហេរ៉ូដ ព្រះបាទអកីប្រាអង្គនេះតាមពិតជាក្នុងគរាបានចែងប៉ុន្តែបើយើងមើលក្នុងប្រវត្តិសាស្ត្រគាត់ជាព្រះបាទអកីប្រាអង្គទី2ព្រះបាទអង្គព្រះបាទអកីប្រាទី1គឺជាឪពុករបស់គាត់ហើយសត្វតកូលហេរ៉ូតទាំងអស់ហើយតកូលហេរ៉ូតនេះបើលោកអ្នកបងប្អូនសិក្សាពីតកូលហេរ៉ូតនេះតកូលហេរ៉ូតនេះហើយជាដំបងដែលស្ដេចហេរ៉ូតដំបងគាត់មិនមែនជាជនជាតិយូដាប៉ុន្តែគាត់គ្រប់គ្រងលើស្រុកយូដាហើយគ្រប់គ្រងរាប់សិបចំនួនកូនចៅគាត់ពីរមួយចំនួនទៅមួយចំនួន ជាអ្នកដែលបៀតបៀនត្រកិបបោសັດដែរជាអ្នកដែលស្គាល់២ក្រិតកូពីដែលស្គាល់កូពីវិធ័យដែលស្គាល់កាន់កូពីផ្សេងផ្សេងនៅក្នុងព្រះកម្ពីសញ្ញាចាស់ពួកគាត់គ្រប់ក្រងពួកគាត់ស្គាល់ពួកគាត់យល់ក៏ប៉ុន្តែមានគ្រាមួយនៅពេលដែលគេឮថាមានស្ដាច់អង្គថ្មីបសុទ្ធនៅស្រុកយូដាគាត់ចាប់ដាំអសន្សក់ហើយក្រុមអ្នកប្រាជ្ញ៣អ្នកដាក់វេនប្រដាក់វេនគ្នាអ្នកប្រាជ្ញទាំង៣អ្នកនេះមិនមែនជាអ្នកដែលទូទាយទេជាប្រភេទពួកតារាសាស្ត្រ ជាប្រភេទអ្នកមានជាប្រភេទអ្នកដែលមានឥទ្ធិពលមកថ្វាយបង្គំស្ដេចអង្គថ្មីហើយគាត់ឆ្ងល់ស្ដេចអង្គថ្មីនៅទីណាម្ដេចលឺម្ដេចដឹងសោះអញ្ចឹងគាត់ប្រាប់ថាបើមិនជិតរោប្រអង្គឃើញថ្វាយបង្គំប្រអង្គហើយកុំភ្លេចមកប្រាប់ខ្ញុំផង3អ្នកមកពីកន្លែងផ្សេងផ្សេងគ្នាអត់ដែរស្គាល់គ្នាហើយធ្វើកិច្ចការដដែលដូច្នេះធ្វើឲ្យគាត់ចាប់ដើមយល់ថាមានរឿងអីមួយភຸດហេតុមួយដែលកើតឡើងដែលខុសពីប្រុសក្តីអញ្ចឹងគាត់បញ្ជាឲ្យគេសំឡាប់ថ្មព្រោះទាំងអស់អាយុ2ឆ្នាំលើសតិចតួច ២ឆ្នាំចោះក្រំតិចតួចសំឡាប់ប៉ុន្តែពេលនោះគេអត់បានសំឡាប់ព្រះយេស៊ូគ្រីស្ទដែលព្រះអង្គមានបជនខ្ទង់ពីភាសាជៀងណឡៃទេពូលោកយូសាបហើយនិងនាងមារីនាំព្រះអង្គទៅស្រុកអេស៊ីបភៀសខ្លួនទៅស្រុកអេស៊ីបអញ្ចឹងក៏រួចខ្លួនកូនរបស់គាត់មកទៀតសំឡាប់លោកយ៉ាកបកូនរបស់គាត់មកផ្សេងទៀតសំឡាប់លោកយ៉ូហានអញ្ចឹងមកខ្សែឆ្លឡៃនេះគាត់ស្គាល់ក្រឹតវិន័យ ហើយគាត់ជួបអារឿងខេសដដែលដដែលជួបរឿងករណីដដែលដដែលពាក្យដឹងប្រហាក់ប្រហែលហ្នឹងពីមួយចំនួនទៅមួយចំនួនប៉ុន្តែបបាតអូគីប្រានេះគឺមិនមែនជាបច្ចាវអត្ថរាជទេมันដឹងជានឹងមានរឿងអីកើតឡើងប៉ុន្តែអ្នកផ្សេងនៅសម័យនោះបានខ្លាយទៅជាបច្ចាវអត្ថរាជវិញប៉ុន្តែគាត់ស្ថិតក្នុងខ្សែឆ្លាយហ្នឹងដូច្នេះគាត់ស្គាល់ច្បាស់ពីរឿងទាំងអស់ហ្នឹងដែរអញ្ចឹងដល់ពេលដែលគាត់មកដល់ទីក្រុងសេសារាហើយគាត់ចាប់ដើមលើកលោកភីស្ទុសគាត់ក៏បាននិយាយប្រាប់ថាងមានបរិភ័ណ្ឌម្នាក់ជាប់ឃុំ តាំងពីមុនខ្ញុំមកកាន់ដំណែងហើយជាប់នឹង២ឆ្នាំហើយគេកាក់គាត់ជាប់នៅនឹង២ឆ្នាំហើយស្ថិតនៅក្នុងទីឃុំខាំងបស់បេចៅហេរ៉ូទៀតអញ្ចឹងជនជាតិអ្នកជនជាតិយូដាដែលចោតប្រកាន់គាត់អត់មានខ្វះតាំងខ្ញុំកាត់ក្តីទៅវាអត់ឃើញអញ្ចឹងមែនខ្ញុំដឹងថាធ្វើមិនពេចបន្ទាប់មកប្របាទហេរ៉ូតក៏ប្របាទអូគីប្រាក៏និយាយថាចេះខ្ញុំចង់ស្ដាប់ពាក្យរបស់គាត់នៅក្នុង សភៅយសំតោនៅក្នុងសភៅកិច្ចការចំពុកទី25ខទី22ប្របាទអកីប្រាបានវារីចំការទៅលោកភីស្ទុសថាខ្ញុំចង់ស្ដាប់បរិសុទ្ធនេះនិយាយដែរលោកតបវិញថាព្រះករណាអាចស្ដាប់គាត់បាននៅថ្ងៃស្អែកលួស្អែកឡើងប្របាទអកីប្រានិងម្ចាស់ស្ត្រីបេរ៉ិនីសបានងារចូលទៅក្នុងសាវនាកាយ៉ាងអធិកអធមដោយមានពួកនាយទាហានជាន់ខ្ពស់ពួកនាមើធំធំនៅក្រុងនោះហែហោមមកជាមួយផងគេនាំលោកបូល តាមបញ្ជារបស់លោក Phistus នៅពេលដែលគាត់ចាប់ផ្ដើមលើរឿងទាំងអស់នេះហើយគាត់ចាប់ផ្ដើមរៀបចំថាឥឡូវសាវនាខាងរៀបចំម្ដងទៀតហើយខ្ញុំចង់ដល់នឹងហើយចង់ស្ដាប់លោកប៉ូលនិយាយដែរលោកអ្នកបងប្អូនទាំងអស់គ្នាបរិយ័តម្នាក់នេះជាបរិយ័តដែលមានអំណាចនៅក្នុងតំបន់នឹងបើគាត់និយាយថាម៉េចគឺអាចចឹងខាត់ឡើងលួសស្អែកឡើងប្របាទអូគេប្រានឹង ម្ចាស់ស្ត្រីបានងារចូលសាវនាកាយ៉ាងអធិកអធមជាមួយនឹងនាមមើលមន្ត្រីជាន់ខ្ពស់និងពួកនាមមើលធំធំនៅក្រុងហែហ ோம் ពួកគាត់ផងពួកគេក៏នាំលោកពូតាមបញ្ជាលោកភេស្តូលោកភេស្តូបានមានប្រសាសន៍ទៅកាន់គេថាសូមព្រះរាជានិងជម្រាបដល់លោកអ្នកដែលនៅទីនេះបរិះដែលព្រះរាជានិងអស់លោកឃើញនេះជាអ្នកដែលជន់ចិត្តយូដាទាំងមូលនៅក្រុងយេរូសាឡឹមទាំងនៅក្រុងនេះ ទាំងយេរូសាឡឹមទាំងសេសារាហើយថែមទាំងមកពីស្រុកអាស៊ីមួយចំនួនមកពីអតីតទៀតបាននោមគ្នាមកជួយខ្ញុំឲ្យស្រាយថាគាត់មិនត្រូវរសទេមានន័យថាស្នាសមឲ្យគាត់កាត់ទោសបัญหาជីវិតប៉ុន្តែចំពោះខ្ញុំវិញខ្ញុំយល់ឃើញថាគាត់ពុំបានប្រព្រឹត្តអ្វីខុសដែលត្រូវទោសផ្ដាល់ជិត្រូវត្រូវទោសដល់ជីវិតនោះឡើយប៉ុន្តែ ដោយខ្លួនគាត់ផ្ទាល់សំឡាងទៅប្រជពៃចៅអធិរាជខ្ញុំក៏បានសម្រេចចិត្តជូនគាត់មករោគព្រះអង្គខ្ញុំគ្មានមូលហេតុច្បាស់លាស់ដើម្បីសរសេរសេចក្តីរាយការណ៍ថ្វាយព្រះមហាខស័តធិរាជអំពីសំណុំរឿងនេះតរទៅសោះហើយដើម្បីឲ្យបានជាខ្ញុំសូមគាត់មកជួបលោកជាពិសេសជួបព្រះករុណាផ្ទាល់ដូច្នោះពេលសួរចម្លើយគាត់រួចខ្ញុំនឹងមានមូលហេតុសរសេរសេចក្តីរាយការណ៍បានខ្ញុំយល់ឃើញថាបើបញ្ជូនអ្នកទៅ ដោយមិនបញ្ជាអំពីពាក្យចោតទៅជាមួយនោះទេដូចជាគ្មាននៃអវ័យសោះឡើយគាត់ហៅ சே ក្នុងប្របាយការបញ្ជូនទៅថ្នាក់លើអត់បានមិនដឹងជិះទៅប្តឹងពីអីសំបីគាត់តល់អោកសើពីរបីដងប៉ុន្តែបញ្ហាគឺគេនៅតែຕົកដើម្បីចេញនៃប្រជាប្រតិភិបិយពីប្រជាជនគេនៅតែຕົកដដែលប្របាទអូគីប្រាມັນមានរៀបចំអងការថាអ្នកមានសិទ្ធិនីយាយការពៀរខ្លួននៅពេលនេះបានចំពុកទី26ខោទី1 ចឹងលោកពលក៏បានលើកដៃឡើងហើយក៏មានប្រសាសន៍ថាបបិទ្ធព្រះរាជាទូបង្គំមានកិត្តិយសធំណាស់ដោយអាចឆ្លោយការពៀកខ្លួននៅចំពោះប្រភៈរបស់ព្រះកាណနာនៅថ្ងៃនេះអំពីពៀកបណ្ដឹងទាំងប៉ុមណដែលសាសយូដាបានចាត់ប្រក័ណ្ណទូបង្គំតបិតព្រះកាណနာជ្រាបច្បាស់ណាស់អំពីទំនៀមទំលាប់ផ្សេងផ្សេងរបស់យូដានិងសេចក្តីដែលគេនិយមចិញ្ចាចវេកញែកខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអរគញស្ដាប់ពៀករបស់លោកពូកន្លែងនេះតិចគាត់និយាយទៅកាន់ព្រះរាជាគាត់អាចបានសួរព្រះរាជា វប្បធម៌របស់ពួកទូបង្គុំអត់គាត់អត់និយាយចឹងឯងគាត់និយាយមកថាព្រះរាជាស្គាល់វប្បធម៌របស់យើងច្បាស់ស្គាល់ទំនិញទំលាប់របស់យើងច្បាស់ມັນត្រឹមប៉ុណ្្នឹងឯងព្រះករុណាស្គាល់សូមបីតាប្រធានបတ်ដែលយើងជន់ចិត្តគ្នាឯងតែងតែឆ្លោះបកកាយគ្នាហ្នឹងតែងតែជចេកវេកញែកហ្នឹងពីមកកន្លែងទៅមកកន្លែងជចេកវេកញែកមិនដាច់ចប់ចេះហើយហ្នឹងក៏ព្រះករុណាយល់ដែរគាត់ដឹងថាព្រះរាជាយល់ហេតុនេះសូមទ្រង់ព្រះសម្ដាប់ ទូលបង្គំដោយអត្តនគ្រោះជនជាតិយូដាទាំងមូលស្គាល់ប្រវត្តិរបស់ទូលបង្គំតាំងពីក្មេងស្រាប់មកហើយគេក៏ដឹងថាតាំងពីដើមរៀងមកទូលបង្គំរសនៅកណ្ដាលចំណោមជនជាតិរបស់ទូលបង្គំនៅក្នុងក្រុងយេរូសាឡិមដោយរបៀបណាគេក៏បានស្គាល់ទូលបង្គំតាំងពីយុវមកហើយពីដើមទូលបង្គំក៏នៅក្នុងគណៈផារ៉ាស៊ីជាគណៈតាំងតែងជាងគេក្នុងសាសនារបស់យើងប្រសិនបើពួកគេចង់ពួកគេអាចធ្វើជាសះសៃបានលោកពូក៏ចង់ឆ្លើយប្រាប់ កូនកាន់ប្របាទអូគីប្រាប់ថាគាត់មិនមែនជាមនុស្សចម្លែកមកពីកន្លែងណាទេគាត់គឺជាមនុស្សគាត់គឺជាបងប្អូនរួមជាតិជនជាតិយូដាស្គាល់ច្បាប់ស្គាល់សាសនាយូដាស្គាល់ទំលียมទំលាប់យូដាគាត់ស្គាល់វាអវ័យទាំងអស់មិនត្រឹមតែបំណោះគាត់ក៏ជាម្នាក់នៅក្នុងចំណោមដើរបរៀនគេដែរគឺនៅក្នុងគណៈផារ៉ាស៊ីជាគណៈដែលតាំងតែងជាងគេបំផុត ប ਾਮ ជឿសູ່ពួកគាត់ដែលអង្គុយនឹងមើលទៅពួកគាត់នឹងអាចធ្វើសកម្មភាពបានពួកគាត់ស្គាល់ខ្ញុំច្បាស់ប៉ុន្តែឥឡូវនេះគេបាយជាយកទូបង្គុំមកវិនិច្ឆ័យទោសព្រោះតែសេចក្តីសំខឹមជាលើព្រះបន្ទូលដែលព្រះជាម្ចាស់បានសន្យាជាមួយបព្វកបរិភោគរបស់យើងកុលសម្ព័ន្ធទាំង12របស់យើងក៏រន់នាំគ្នាគោរពប្រណិបត្តិព្រះជាម្ចាស់ទាំងយប់ទាំងថ្ងៃឥតឈប់ឈរដោយសំខឹមថាព្រះបន្ទូលនោះបានសម្រេចបព្វត្តព្រះរាជាជនជាតិយូដាចោតប្រក annt ទូបង្គុំព្រោះតែសេចក្តីសំខឹមនេះហើយហេតុដូចម្តេច បានជាអស់លោកយល់ថាការដែលព្រះជាម្ចាស់ប្រោសមនុស្សស្លាប់ឲ្យរស់ឡើងវិញជាការមួយមិនគួរឲ្យជឿយ៉ាងដូចនេះគេចោតប្រកាសលោកពូលថងគាត់ជឿកលែងនឹងគេជឿថាគាត់ជាអ្នកណែនាំអ្នកតន្ត្រីផ្សេងទៀតឲ្យវង្វេងតាមរយៈគាត់ជឿលោកព្រះសុក្រិស្ដែលព្រះអង្គគឺជាព្រះសង្គ្រោះជាយ៉ាញ់បូជាចុងក្រោយស្របតាមពាក្យ សន្យាស្របតាមព្រះបន្ទូសន្យាដែលបព្វកបរិបស់យើងបានទទួលពីព្រះជាម្ចាស់រាប់សិបជំនាន់ហើយយើងទាំងអស់គ្នាជឿសង្ឃឹមថាព្រះសង្គ្រោះនិងបសោតព្រះអង្គនឹងសគត់ព្រះជាម្ចាស់នឹងប្រោសប្រអងឲ្យរស់ឡើងវិញព្រះអង្គឈ្នះសេចក្តីស្លាប់យើងសង្ឃឹមការទាំងអស់នេះនឹងកើតមានឡើងដល់តកាទាំងអស់នេះកើតមានឡើងហើយយើងជឿថាយើងខុសលោកបូក៏ចង់និយាយចឹងចំណែកឯទូបង្គំផ្ទាល់តាំងពីដើមមកទូបង្គំយល់ឃើញថាត្រូវតែប្រឆាំងនិងព្រះនាមព្រះយេស៊ូជាអ្នកភូមិណាសារ៉ គ្រប់យ៉ាងទាំងអស់ហើយទូបង្គុំប្រព្រឹត្តយ៉ាងដូចនេះនៅក្រុងយេរូសាឡឹមមែនគឺទូបង្គុំបានទទួលច្បាប់អនុញ្ញាតពីក្រមនយោបយោជាចាដើម្បីទៅចាប់អស់អ្នកដែលជាលើប្រអំម្ចាស់ជាច្រើនអ្នកយកទៅឃុំឃាំងនៅពេលគេសម្ឡាប់អ្នកទាំងនោះទូបង្គុំក៏យកស្រອບជាមួយគេដែរទូបង្គុំតែងចូលសាឡាប្រជុំនានាជាញឹកញាប់ដើម្បីធ្វើទុក្ខទោសដល់អ្នកទាំងនោះបង្ខំឲ្យគេលះបង់ជំនឿរបស់ខ្លួនចោលទូបង្គុំខំគេខ្លាំងពេករហូតតាមបៀតเบียนគេទៅដល់ក្រុងនានានិងនៅបរទេសទៀតផង ហើយនេះហើយបានជាទូបង្គំធ្វើដំណើរទៅទីក្រុងដាម៉ាស់ទាំងទទួលអំណាចនិងការអនុញ្ញាតពីក្រមបូជាចារបបិទ្ធព្រះរាជាទៅតាមផ្លូវប្រមាណជាថ្ងៃត្រង់ទូបង្គំបានឃើញដុំពលឺមួយភ្លឺជាងពលឺថ្ងៃទៅទៀតចាំងមកលើទូបង្គំធ្វើឲ្យទូបង្គំនិងអស់អ្នកដែលធ្វើដំណើររួមជាមួយទូបង្គំដួលហើយទូបង្គំបានលើកសំឡេងមួយពោលមកកាន់ទូបង្គំជាភាសាហេព្រើរថាសូលអើយសូលហើយដូចមិនដេចបានជាអ្នកបៀតเบียนខ្ញុំ ខ្ញុំប្រឹងអ្នកខំប្រឹងតតយុទ្ធនឹងខ្ញុំដូចគោជលនឹងជនលួញទូបង្គំតវិញថាលោកម្ចាស់អើយតាលោកជានរណាប្រោម្ចាស់មានព្រះបន្ទូលមកកាន់ខ្ញុំវិញថាខ្ញុំជាយេស៊ូវដែលអ្នកកំពុងតែមានបៀតเบียนនៅពេលដែលលោកបូលឆ្លើយតបជាមួយនឹងការចោតប្រកាន់នានាលោកអ្នកបងប្អូនឃើញលំអាន៣យ៉ាងដដែលដដែលនៅពេលដែលគាត់ឆ្លើយនៅចំពោះលោកមេតបលូស៊ី នៅពេលដែលគាត់ឆ្លើយជាមួយនឹងច ਵਾਈ ក្រុងថ្មីភេលិកឬក៏ជាគាត់ជាបរិជ្ជញ្ញាទៀតហើយឆ្លើយជាមួយនឹងលោកភីស្ទុសហើយគាត់ឆ្លើយជាមួយនឹងប្របាទអកីប្រាយើងឃើញថាលោកប៉ុលបានឆ្លើយប្រាប់ពួកគាត់អំពីទីបន្ទាល់ដែលព្រះអម្ចាស់បានធ្វើក្នុងជីវិតរបស់គាត់លោកប៉ុលតែងតែប្រាប់អំពីដំណើរជីវិតរបស់គាត់ពីមុនមកគេចោតប្រកាន់គាត់ថាគាត់នឹងនាំគេឲ្យវិងេងគាត់ប្រាប់ថាគាត់អ្នកស្គាល់ព្រះបន្ទូលច្បាស់គាត់ មកពីគណៈដែលតັ້ງជាងគេបំផុតនៅក្នុងការប្រនបត្តិព្រះបន្ទូលរបស់ព្រះជាម្ចាស់គាត់តັ້ງលរហូតដល់គាត់សមសិទ្ធពិសេសពីក្រុមអ្នកដឹកនាំសាសនាដើម្បីឲ្យគាត់មានអំណាចគ្រប់គ្រាន់មានលិខិតមានសិទ្ធិអំណាចដើម្បីទៅចាប់គ្រឹះបូសាទពីព្រោះគាត់យល់ថាពីមុនគេក៏វង្វេងដែរគេក៏ខុសដែរពីមុនគាត់ធ្វើកិច្ចការទាំងអស់នេះរហូតដល់គាត់ធ្វើដំណើរទៅទីក្រុងដាម៉ាស់ព្រះអង្គចាប់ដាក់លិចនៅពាក្យការផ្លូវ ព្រះអម្ចាស់ចាប់បានបង្ហាញឲ្យគាត់ឃើញគាត់ចាប់បានចាយចាយទីបន្ទាល់របស់គាត់ជីវិតរបស់គាត់ពីមុនយ៉ាងម៉េចព្រះអម្ចាស់បំផ្លាស់បំប្រែជីវិតគាត់យ៉ាងម៉េចលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំជឿជាក់ថាព្រះអម្ចាស់នៅតែបន្តគាត់ប្រハតីប្រោរប្រាសទីបន្ទាល់របស់លោកអ្នកបងប្អូនទាំងអស់គ្នាដើម្បីនាំឲ្យអ្នកដតីផ្សេងទៀតមានឱកាសលើដំណឹងល្អហើយទទួលការសង្គ្រោះដែរអាម៉ែនដូច្នេះខណៈពេលដែលយើងសិក្សាមេរៀននេះលោកអ្នកបងប្អូនអាចមើលពីលំអានផ្សេងៗពីរបៀបដែលលោកប៉ូលបានចាយចាយទីបន្ទាល់របស់គាត់ នៅពេលដែលបងប្អូនមានព្រះបន្ទូលថា Soul ơi Soul មិនដេចបានជាអ្នកបៀតเบียนខ្ញុំយ៉ាងដូចនេះអ្នកប្រឹងតយុទ្ធនឹងខ្ញុំដោយកោជលនឹងជនលួញដូច្នោះមិនការទេលោកអ្នកបងប្អូនគិតមើលបើកោជុលនឹងជនលួញមួយណាឈ្នះមួយណាចាញ់ជនលួញអត់ចាំបាច់ធ្វើអីទាំងអស់នៅតែមកកន្លែងបានហើយឲ្យមមកោប្រឹងខ្លាំងយ៉ាងណាកោនឹងគ្រោះថ្នាក់យ៉ាងនោះឯងនេះជាក្រៀមភាសានៅសម័យនេះ កំឲគោបុកជលួយភាសាខ្មែររបស់យើងក្រៀមភាសារបស់យើងគឺកុំយកពងមានជុលនឹងថ្មបើព្រះអង្គមានព្រះបន្ទូលមកកាន់យើងជាភាសាយើងវិញព្រះអង្គនៅមានព្រះបន្ទូលថាហេតុអីបើអ្នកបៀតเบียนខ្ញុំយ៉ាងដូចនេះតយុទ្ធនឹងខ្ញុំព្រៀបបើដូចយកពងមានទៅជុលនឹងថ្មអញ្ចឹងកាទេព្រះអង្គមានព្រះបន្ទូលទៅកាន់លោកពលថាខ្ញុំជាយេស៊ូដែលអ្នកកំពុងតែបៀតเบียน លោកពោលគាត់ចាប់ដើមតតទៀតបើយើងមើលការសន្ទនារបស់គាត់ខ្ញុំដែរបៀតเบียนព្រះអង្គពីកាលណាមកបើយើងមើលក្នុងកិច្ចការចពុកទី9គាត់ប្រាប់ព្រះអង្គថាខ្ញុំខ្ញុំបៀតเบียนព្រះអង្គពីកាលណាមកខ្ញុំដែរស្គាល់ព្រះអង្គគាត់មានប្រាប់ពន្ទូលថាអ្នកដែរអ្នកកំពុងបៀតเบียนហ្នឹងគឺអ្នកបៀតเบียนខ្ញុំហើយលោកអ្នកបងប្អូនអោកនេះគឺជាតំណែងល្អតាមពិតនៅពេលយើងអានរឿងកន្លែងនេះយើងយល់ឃើញច្បាស់លាស់ដែរព្រះអង្គបានមានប្រាប់ពន្ទូលថាចេះ បងឯងប្រាប់តូតាព្រះអង្គនឹងសង់ក្រមចំណុមរបស់ព្រះអង្គក្នុងម៉ាថាយចំពុះទី16ខទី18បានចែងថាព្រះអង្គនឹងសង់ក្រមចំណុមរបស់ព្រះអង្គហើយទវានៃស្ថានមជ្ជរិយអំណាចនៃស្ថានមជ្ជរិយគ្មានសິດប៉ះពាល់នឹងក្រមចំណុមរបស់ព្រះអង្គសោះឡើយនៅពេលដែលព្រះអង្គនិយាយថាព្រះអង្គជាអ្នកដែលនឹងសាងសង់ក្រមចំណុមរបស់ព្រះអង្គមានន័យថាជាក្រមចំណុមរបស់ព្រះអង្គជាកម្មសិទ្ធិរបស់ព្រះអង្គពេលខ្លះព្រះអង្គបានបានមានប្រៀបបន្ទូលអំពីក្រមចំណុម ជាវងជៀមដែលព្រះអង្គមើលថែរក្សាហើយព្រះអង្គជាអ្នកកងវាលដល់ល្អបើមានវងចចកចូលព្រះអង្គនឹងការពារហើយក្នុងព្រះពីបានចែកថាព្រះអង្គហ៊ានលូស៊ូលះបងប្រជិយរបស់ព្រះអង្គដើម្បីវងជៀមរបស់ព្រះអង្គមានអីទៅប៉ះវងជៀមព្រះអង្គបានទេពេលខ្លះទៀតព្រះអង្គមិនមានព្រះបន្ទੂប្រៀបធៀបក្រុមជំនុំរបស់ព្រះអង្គជាព្រះកាយរបស់ព្រះអង្គឬជាកូនក្មុំរបស់ព្រះអង្គកូនក្មុំមានន័យថាភរិយាឬប្រពន្ធ យើងចូលក្នុងផ្ទះគេហើយវាយប្រពន្ធគេសាក់មើលប្តីគេនៅនោះនឹងដងត្រូវថ្មោងមកហើយបងប្អូនមានព្រះតូរថាក្រុមជំនុំជាព្រះកាយរបស់ព្រះអង្គមានន័យថាលោកអ្នកបងប្អូនហើយនឹងខ្ញុំពួកសិស្សរបស់ព្រះអង្គនៅសម័យនេះគឺជាព្រះកាយរបស់ព្រះអង្គបើជាព្រះកាយរបស់ព្រះអង្គយើងមានខ្លួនតែយើងខ្វះសេរីសាព្រះអង្គជាសេរីសាយើងមានសេរីសាតែមានព្រះកាយឬនិយាយភាសាសម័យថាមានក្បាលហើយមានដងខ្លួន ព្រះអង្គជាសេរាសាយើងជាប្រកាយព្រះអង្គជាកបាលយើងជារូបកាយបើសិនជាគេមកប៉ះពាល់រូបកាយរបស់យើងបើសិនគេមកវាចដំឬបៀតเบียนរូបកាយរបស់យើងយើងដែរចេះកបាលយើងនិយាយថាគាត់អាចបានវាយកបាលខ្ញុំផងគាត់បានវាយខ្ញុំផងគាត់វាយដៃខ្ញុំគាត់វាយជើងខ្ញុំគាត់ធាក់ខ្ញុំខ្ញុំឆ្លោះចង្កេះហើយបើអានឹងរូបកាយខ្ញុំអ្នកឆ្លោះចង្កេះកបាលខ្ញុំមិនឆ្លោះចង្កេះផងតោះទៅវាយកបាលសិនបានថាទៅកបាលអ្នកណាយកហ៊ានទៅយើងអត់ទេ ធានតប៉ះរូបកាយគេគឺមានន័យថាប៉ះគេទាំងមូលហើយប៉ះកន្លែងណាក៏ដោយគឺប៉ះទាំងមូលហើយព្រះអង្គមានព្រះបន្ទូលថាអ្នកកំពុងតែបៀតเบียนអ្នកទាំងនោះអ្នកបៀតเบียนខ្ញុំផ្ទាល់នេះគឺជាកម្លាំងមួយដល់លោកអ្នកបងប្អូនហើយនឹងខ្ញុំដែលជាអ្នកឆ្លាញ់ព្រះអង្គហើយអ្នកគោរពប្រនបត្តិព្រះបន្ទូលរបស់ព្រះអង្គមារសាតាំងនឹងព្យាយាមបៀតเบียนលោកអ្នកបងប្អូនមារសាតាំងនឹងព្យាយាមដាក់បញ្ហាចូលក្នុងជីវិតរបស់លោកអ្នកបងប្អូន ក៏ប៉ុន្តែដំណឹងល្អនោះគឺប្រសិនបើមានសាតាំងហ៊ានប៉ះពាល់លោកអ្នកបងប្អូនមានសាតាំងកំពុងប៉ះពាល់មួយអ្នកណាប៉ះពាល់មួយព្រះអង្គអាមែនលោកអ្នកបងប្អូនដឹងថាលោកអ្នកបងប្អូនមានធានារับ rog នៃការកាពារព្រះអង្គមានព្រះបន្ទូលថាប៉ះពាល់ជាមួយពួកគេប៉ះពាល់ជាមួយនឹងខ្ញុំពូលឯងបៀតเบียนគេពូលឯងកំពុងបៀតเบียนខ្ញុំដូច្នេះលោកអ្នកបងប្អូនអាចរសនៅដោយសេចក្តីសង្ឃឹមហើយដោយទុកចិត្តព្រះអង្គហើយដោយអរគុណព្រះអង្គអាមែន ពេលយ sort of. hey, ើងជួបឧបសគ្យើងត្រូវរំលឹកខ្លួនឯងយើងថាព្រះអង្គកូនកំពុងពិបាកពណ៌មួយព្រិច្ចការនេះហើយពេលដែលយើងជួបបញ្ហានៅក្នុងជីវិតយើងអាចប្រាប់ទៅកាន់ព្រះអង្គបានតែព្រះអង្គកូនកំពុងជួបឧបសគ្គមួយនេះកូនអត់មានប្រាជ្ញាគ្រប់គ្រាន់គោះអត់មានធនធានគ្រប់គ្រាន់ដើម្បីដោះស្រាយកូនអត់មានចំណេះដឹងគ្រប់គ្រាន់ដើម្បីដោះស្រាយព្រះអង្គនិងលោកប្រហោះរបស់ព្រះអង្គចូលរួមចំណែក នៅក្នុងការដោះស្រាយដូចព្រះអង្គបានចូលរួមចំណែកក្នុងការដោះស្រាយឲ្យគ្រឹះបលសាតនៅទីក្រុងដាម៉ាស់ពូលកំពុងធ្វើដំណើរទៅព្រះអង្គកាក់គាត់លោកពូបានចែកចាយពីទីបន្ទាល់នេះទៅកាន់ប្របាទអគីប្រាក៏ថែមទៀតថាព្រះអង្គបានមានប្រាំទូមកាន់គាត់ថាចូលក្រោកឡើងខ្ញុំនឹងបង្ហាញអ្នកឲ្យអ្នកឃើញមកពីខ្ញុំបានជឿរសអ្នកឲ្យបម្រើព្រមទាំងឲ្យធ្វើជាបន្ទាល់អំពីហេតុការណ៍ដែលខ្ញុំនឹងបង្ហាញឲ្យអ្នកឃើញទៅពេលនេះនឹងហេតុការណ៍ផ្សេងៗទៀត ដែលខ្ញុំនឹងបង្ហាញឲ្យអ្នកឃើញនៅពេលខាងមុខបើយើងមើលអ ઠવા តកពីកន្លែងនេះហើយនៅអ ઠવા តកពីកន្លែងផ្សេងលោកពលបានរៀបរាប់ ហើយគាត់បានចែកច່າຍទីបន្តរបស់គាត់យ៉ាងលំអិតទៅដល់ប្របាទអូគីប្រាខ្ញុំបានរំដោះអ្នកឲ្យអ្នករួចពីសាសអ៊ីស្រាអែលនិងសាសដទៃខ្ញុំចាត់អ្នកឲ្យទៅរកសាសទាំងនោះដើម្បីបើកផ្លែគេឲ្យភ្លឺញាកចេញពីស្រក្តីកងឹតបែរមករកពន្លឺនិងញាកចេញពីអំណាចរបស់មាបែរមករកព្រះជាម្ចាស់ព្រមទាំងទទួលការកាត់ទោសឲ្យរួចពីបាបនិងទទួលមរតករួមជាមួយអស់អ្នកដែលព្រះជាម្ចាស់ប្រោះឲ្យបានបោសិសុទ្ធដោយមានជំនឿលើខ្ញុំ ព <Tabii> <deuxièmeesselera> <asan tang> ្រះសុគិពោអមព្រះមន្តូច្រើនណាស់តកានលោកពូលព្រោះតែយើងមើលនៅក្នុងអធវត្តកុពីផ្សេងផ្សេងទៀតយើងអត់សົບឃើញប៉ុន្មានទេពួកគាត់អត់សົບបាននិយាយប៉ុន្តែដល់ដល់កន្លែងនេះគាត់និយាយថ្មទៀតយើងឃើញកន្លែងនេះតែលោកពូលគាត់និយាយថាព្រះអង្គបានចាត់គាត់មិនមែនឲ្យក្រន់តទៅរស់សាសយូដាប៉ុន្តែឲ្យតរស់សាសដតីដែរដើម្បីឲ្យគេបានងៀកចេញ២ភាពងងឹតឲ្យបែរតរកពលឺងៀកចេញពីមាសសាតាំងឲ្យបែរតរកព្រះជាម្ចាស់វិញ នៅក្នុងសភពវិវរណៈចម្ពុះទី12ខទី9លោកប៉ូលមិនដែលបានលឺអត្តបទកាពីនេះដោយបងប្អូនហើយនឹងខ្ញុំបានលឺទេពីព្រោះនៅសម័យនោះអត់មានព្រះកាពីនេះនៅឡើយទេពីព្រោះព្រះជាម្ចាស់ក៏ពងតើបាក់សម្ដែងទៅកាន់លោកប៉ូលសាវកផ្សេងផ្សេងទៀតនៅក្នុងសភពវិវរណៈចម្ពុះទី12នេះព្រះអង្គបានបាក់សម្ដែងទៅកាន់លោកយូហានអំពីអ្វីដែលបានកាត់ឡើងកំពុងកាត់ឡើងហើយនឹងកាត់ឡើងនៅពេលក្រោយព្រះអង្គបានបញ្ជាក់ទៅចេះនេះធំនោះត្រូវបានគេទម្លាក់ចុះមក គឺនេះធម៌នឹងហើយជាពុះពីបុរាណមានឈ្មោះថាមាសាតាំងដូច្នេះបើយើងចង់ដឹងថាលោកពូលនិយាយថាព្រះអង្គត្រាស់ហៅគាត់ឲ្យនាំមនុស្សងាកចេញពីមាសាតាំងពីអំណាចគៀបសង្កត់របស់មាសាតាំងពីការបិទបាំងរបស់មាសាតាំងពីការបំផ្លាញការសំឡាប់របស់មាសាតាំងមាសាតាំងនោះជាណាណាមាសាតាំងគឺជាអ្នកដែលក្នុងព្រះវិចែងថាជាអ្នកដែលនាំគេឲ្យវង្វេងវាត្រូវបានគេទម្លាក់មកលោកផាន់ដី ហើយពួកបរិបាតរបស់វាក៏ត្រូវគេទម្លាក់មកជាមួយដែរពុះបុរាណនេះហើយដែលបាននាំមនុស្សលោកឲ្យវង្វេងព្រះអង្គបានយាងមកឲ្យព្រះអង្គបានឈ្នះលឺអំណាចរបស់មារសាតាំងប៉ុន្តែពេលដែលព្រះអង្គយាងទៅឋាននមសពព្រះអង្គបញ្ជូនព្រះវិញ្ញាណដល់វិសុទ្ធដើម្បីមកជួយសះរបស់ព្រះអង្គរំលឹកសិក្តីទាំងប៉ុមានដែលគេធ្លាប់បានរៀនដែលគេធ្លាប់បានឮដើម្បីឲ្យគេបានទទួលមរតក មានន័យថាទទួលអ្វីដែលព្រះអង្គបានបងថ្លៃឲ្យគេរួចហើយលោកអ្នកបងប្អូនទាំងអស់គ្នាមួយចំនួននៅក្នុងបទបនេះយើងដល់តែបន្តស្វែងយល់ទៅឡើយអំពីស្អីគេខ្លះដែលព្រះអង្គបានបងថ្លៃឲ្យយើងរួចហើយលោកអ្នកបងប្អូនមួយចំនួនក្នុងបទបនេះត្រូវយល់ថាមានកិច្ចការមួយចំនួនព្រះអង្គបានបងថ្លៃឲ្យហើយហើយយើងថាបងថ្លៃឲ្យមិនបានចាំតែដឹងព្រះអង្គបងតាមអនឡាញអ្នក delivery គេ delivery មិនដល់បងប្អូនមកបិទទូរស័ព្ទគេខលមិនដល់ មានកេរមរតកជាច្រើនដែលព្រះអង្គបានដាក់នៅក្នុងជីវិតលោកអ្នកបងប្អូនមានកិច្ចការជាច្រើនដែលព្រះអង្គក៏បានធ្វើដល់លោកអ្នកបងប្អូនត ту លមានកិច្ចការមួយចំនួនដែលព្រះអង្គចង់ធ្វើក្នុងជីវិតលោកអ្នកបងប្អូនឲ្យបានសម្រេចជារូបរាងដើម្បីឲ្យលោកអ្នកបងប្អូនបានដឹងយ៉ាងច្បាស់ក្នុងព្រះអង្គបានចែងថាអវ័យដែលព្រះអង្គបានក្រងទុកសម្រាប់យើងម្នាក់ៗចិត្តរបស់យើងគិតមិនដល់ភ្នែករបស់យើងសម័យមិនឃើញលឺសពីអវ័យដែលយើងអាចនឹកគិតដល់ទៅទៀតព្រះអង្គបានបងថ្លៃកិច្ចការទាំងអស់នេះរួចហើយប៉ុន្តែមៀនឹងធ្វើមនុស្សឲ្យវង្វេងនាំមនុស្សឲ្យវង្វេង ចេញពីអ្វីដែលព្រះអង្គបានបងថ្លៃឲ្យគេរួចរាល់អស់ហើយប៉ណ្ណេះនៅក្នុងខោទី10បានចែងថាចេះពេលនោះខ្ញុំបានលើកសម្លេងមួយទៀតបានលើពីលើ மே តថាឥឡូវនេះដល់ពេលដែលព្រះជាម្ចាស់ສົ່ງគ្រូមនុស្សលោកហើយហើយរធានុភាពនិងព្រះរាជរបស់ព្រះជាម្ចាស់របស់យើងព្រមទាំងអំណាចរបស់ព្រះគ្រីស្ទរបស់ព្រះអង្គក៏បានមកដល់ដែរតបិតអ្នកចោតប្រកັນទោសបងប្អូនត្រូវបានគេទម្លាក់ចោលគឺអ្នកនោះហើយដែលចោតប្រកັນបងប្អូនយើងទាំងយប់ទាំងថ្ងៃនៅចំពោះព្រះភ័ក្ររបស់ព្រះរបស់យើង បងប្អូនបានឆ្នះវីសូមនិយាយគ្នាទៅកាន់មកនិយាយគ្នាទៅកាន់សូមនិយាយទៅកាន់គ្នាទៅវិញទៅមកខ្ញុំចង់តលាន់និយាយចាស់ជាប់តដិតរោវានិយាយអត់ឃើញសូមនិយាយទៅកាន់ទៀតទៅវិញទៅមកនិយាយថាអ្នកបានឆ្នះហើយបងប្អូនយើងបានឆ្នះវីហើយដោយសារព្រះលោហិតរបស់កូនជីមដោយសារព្រះលោហិតរបស់កូនជីមសូមស្ដាប់ខាងនេះអត់តាន់ និងដ <Christina> ោយសក្តិភាពរបស់ពួកគេហើយបងប្អូនទាំងនោះបានស៊ូបដោះជីវិតអត់ស្ដាយសោះឡើយលោកប៉ូលអាចដែរដឹងអត្តបទកូពីនេះទេក៏ប៉ុន្តែអវ័យដែលលោកប៉ូលធ្វើគឺគាត់ធ្វើស្របតាមកាយណំនៃព្រះវិញ្ញាណដ៏វិសុទ្ធគាត់ធ្វើកិច្ចការដែលព្រះជាម្ចាស់បានបាក់សម្ដែងទៅកាន់លោកយូហានលោកប៉ូលបង្រៀនគេអំពីសេចក្តីសង្គ្រោះរបស់ព្រះជាម្ចាស់គឺតាមរយៈព្រះគ្រីស្ទសោយទីវង្កត់ ដោយសារយើងទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងព្រះព្រាំងពីបានចាញ់ថាព្រះអង្គយើងគង់ក្នុងជីវិតរបស់យើងព្រះអង្គជាព្រះធំជាងព្រះនៅក្នុងលោកីនេះទៅទៀតឬនិយាយមកឲ្យគេថាអំណាចរបស់ព្រះអង្គដែលគង់នៅក្នុងលោកអ្នកបងប្អូនហើយនឹងខ្ញុំធំជាងអំណាចដែលមាននៅក្នុងលោកីនេះទៅទៀតអាមែនដូច្នេះវិញ្ញាណអាក្រក់អាចអាចប៉ះពាល់ទៅកាន់លោកអ្នកបងប្អូនបានទេពីព្រោះព្រះអង្គគង់នៅជាមួយលោកអ្នកបងប្អូនក៏ប៉ុន្តែយើងឈ្នះដោយលោកីនេះមិនមែនថាធ្វើប៉ុណ្្នឹងទេ យើងឆ្នះលុកនេះតាមរយៈសក្ខីភាពតាមរយៈទីបន្ទាល់របស់យើងផងដែរលោកប៉ូលក៏ពងតតែចែកចាយទីបន្ទាល់របស់គាត់នៅចម្ពោះប្រភាក់អូគីប្រាប្របាទអូគីប្រាក៏ពងតតែស្ដាប់លោកប៉ូលរួមទាំងនាមមើលមន្ត្រីឋានៈទីបឋានៈខ្ពស់ទាំងអស់ក៏ពងតតែស្ដាប់អ្វីដែលលោកប៉ូលចែកចាយពីកិច្ចការដែលព្រះអង្គធ្វើនៅក្នុង ជីវិតរបស់គាត់ផ្ទាល់លោកអ្នកបងប្អូនត្រូវបានសង្គ្រោះដោយសារព្រះលោហិតរបស់ព្រះអង្គរួចហើយហើយលោកអ្នកបងប្អូនក៏បានអនុញ្ញាតឲ្យព្រះអង្គធ្វើការជាច្រើនក្នុងជីវិតលោកអ្នកបងប្អូនដែរដូច្នេះលោកអ្នកបងប្អូនក៏មានទីបន្ទាល់ដែលពោពេញទៅដោយរទិនុភាពដែលលោកអ្នកបងប្អូនអាចឈ្នះលੁក្បីនេះបានដែរអាមែនសូមប្រាប់គ្នាទៅវិញទៅមកម្ដងទៀតថាអ្នកបានឈ្នះហើយ ទូលបង្គំបានប្រាប់ទៅកាន់ប្រជាជននៅទីក្រុងដាម៉ាស់មុនគេបងប្អូនបន្តមកទូលបង្គំក៏បានប្រាប់បងប្អូននៅទីក្រុងយេរូសាឡឹមនិងនៅស្រុកយូដាទាំងមូលឲ្យប្រាប់សាសដតីឲ្យគេកែប្រែចិត្តគំនិតនិងបែរមករកព្រះជាម្ចាស់ដោយប្រព្រឹត្តអំពើផ្សេងផ្សេងបញ្ជាក់ថាពួកគេកែប្រែចិត្តគំនិតមោកពីហេតុនេះឲ្យបានជាសាសយូដានាំគ្នាចាប់ទូលបង្គំនៅក្នុងព្រះវិហារព្រមទាំងប៉ុងប្រហារជីវិតទូលបង្គំផងប៉ុន្តែ ដោយសារព្រះជាម្ចាស់ការពៀទុបង្គំរហូតមកដល់សពថ្ងៃនេះសូមប្រាប់គ្នាទៅវិញទៅមកថាប៉ុន្តែប៉ុន្តែកាលនេះលោកពូប្រាប់ថាទោះបីគេប៉ុនបងសម្លាប់ជីវិតខ្ញុំមិនក្តហើយព្រះជាម្ចាស់បានការពៀជីវិតខ្ញុំមកដល់សពថ្ងៃនេះបានជាទុបង្គំនៅតែផ្ដាល់សក្កិភិបអំពីប្រអងនៅចំពោះមុខអ្នកតូចអ្នកធំទុបង្គំពុំនយាយអ្វីក្រៅពីសេចក្តីដែលជាករិយា នឹងម៉ូសេលោកម៉ូសេបានថ្លែងទុកអំពីហេតុការដែលត្រូវកើតឡើងនោះឡើយពូលគឺព្រះគ្រីស្ទបានរងទុក្ខលំបាក់ហើយមានប្រជិយជនរស់ឡើងវិញមុនគេបងអោះត្រង់នឹងប្រទៀនដំណឹងនៃពលលឺនៃការសង្គ្រោះប្រាប់សាសអ៊ីសាអែលនិងសាសដតីលោកពូលជែកម្ដងហើយម្ដងទៀតថាព្រះអង្គក៏ប្រហារតេយឲ្យដំណឹងល្អមានទៅដល់សាសអ៊ីសាអែលជាជនជាតិយូដាហើយទៅដល់សាសដតីដែរ តើលោកពោកំពុងតែមានប្រសាការភៀកខ្លួនយ៉ាងដូចនេះលោកភីស្ទុសក៏បន្លឺសម្លេងឡើងយ៉ាងខ្លាំងថាពោលើយពោលឯងវិញស្មាដីហើយឯងរៀនសូតច្រើនពេកបានជាទៅឡាប់ទៅជាវិញស្មាដីយ៉ាងដូចនេះភៀសាសាមញ្ញនិយាយថាពោលើយពោលឯងឡាប់ហើយលើកើហើយរៀនច្រើនពេករៀនច្រើនពេករហូតដល់ឡាប់អស់រលីងនិយាយលែងដឹងក្បាលដឹងកតុយរៀនច្រើនពេកបែរទៅជាអញ្ចឹងទៅលោកភីស្ទុស គាត់មិនជន់ចិត្តយូដាប្រែសូមចាំហេតុអីបានគាត់និយាយពាក្យទាំងអស់នេះនេះជាការគិតរបស់ខ្ញុំឯងខ្ញុំគិតថាគាត់និយាយការទាំងអស់នេះដើម្បីយកចិត្តជន់ចិត្តយូដាគាត់និយាយជំនួសចិត្តជន់ចិត្តយូដាដឹងហេតុអីបានគាត់និយាយចង់បានជាប្រយោជន៍ពីព្រោះថងថាចេះគ្រប់ពេលដែលលោកបូលចែកចែកទីបន្ទល់របស់គាត់ឲ្យតែដល់អាចចំណុចមួយដែលចាប់ដើមនិយាយថាព្រះអង្គគាត់ប្រហារតេយ្យសង្គ្រោះចិត្តជន់ចិត្តយូដាឲ្យនឹងសាសតេយ្យ ឲ្យទៅដល់កន្លែងហ្នឹងគឺជនជាតិយូដាផ្សេងហ្មងលោកមុនគ្រាន់តែលោកប៉ូដល់កន្លែងហ្នឹងពឹបគេស្រែកឡើងហ្មងថានឹងហីគាត់អង្គគួរនោះទេមនុស្សចងរៃឧបបាតចឹងគបឲ្យរសគេស្រែកចឹងហ្មងគេរอរឿងគាត់ហ្មងឲ្យដល់គាត់ដល់និយាយកន្លែងហ្នឹងគឺមានអ្នកដែលតវ៉ាហ្មងប៉ុន្តែកន្លែងនេះដោយសារនៅចំពោះប្រភ័ករបស់ប្របាតអូគីប្រាអត់មានអ្នកណាហ៊ានតវ៉ាលោកភីស្ទុសគាត់ជាអ្នកចំណិត្តរបស់ប្របាតអូគីប្រាចេញមុខជំនួសជនជាតិយូដា ហើយនិយាយកន្លែងហហើយខ្ញុំជឿជាក់ថាជំនឿចិត្តយូដាកន្លែងហ្នឹងដល់ពេលដែលអឺលោកពេស្ស៊ូនិយាយអញ្ចឹងគេថាត្រូវហ่ะគាត់និយាយត្រូវអាហ្នឹងបានចិត្តគេហ่ะបាទខ្ញុំចង់ជំរាបលោកអ្នកបងប្អូនអោកគ្នាដែរថានៅពេលដែលយើងចែកចាយទីបន្ទល់របស់យើងនៅចំពោះមុខអ្នកដតីត្រៀមខ្លួនឲ្យហើយនៅពេលយើងចាប់ដើមនិយាយអំពីទីបន្ទល់របស់យើងពីជីវិតរបស់យើងយ៉ាងម៉េចពីមុនប្អូនអង្គកែប្រែយើងយ៉ាងម៉េចឥឡូវយើងរសនៅដើម្បីអី នឹងមានមនុស្សមួយចំនួនមើលមកកាន់ជីវិតរបស់យើងស្ដាប់ពាក្យរបស់យើងហើយគេនឹងនិយាយថាយើងវិញស្ម័គ្រដីហើយគេនឹងនិយាយមកកាន់យើងថាលប់ហេសគេនឹងនិយាយមកកាន់យើងថាលើកើហេសរៀនដល់កម្រិតនឹងដែរបែរទៅជាមានជំនឿជឿលោកព្រះសុក្រិសរស់ទីចំណាញ់បានប៉ុណ្ណឹងដែរបែរជាជឿលោកព្រះសុក្រិសមានមុខមានមាត់ដល់ក្នុងសង្គមប៉ុណ្ណឹងដែរប៉ុន្តែបែរទៅជាជឿលោកព្រះសុក្រិស ហើយមានជំនឿមួយដែលអត់ស្ដាប់ទៅញ័យមួយគេទៅគេអត់យល់ហើយគេនឹងនិយាយពាក្យទាំងអស់នេះមកកាន់យើងប៉ុន្តែស្ដាប់ការឆ្លើយតបរបស់លោកពូលលោកពូលតបវិញថាសូមជម្រាបអាចអដាមភីស្ទុសខ្ញុំបាទមិនវង្វេងស្មារតីទេរឿងនិយាយមកឲ្យគេថាខ្ញុំមិនឡប់ដូចអាចអដាមនិយាយទេទៅទៀតវិញខ្ញុំបាទនិយាយពាក្យតែពាក្យពិតនឹងមាននៃត្រឹមត្រូវ លោកប៉ូលចង់ប្រាប់ទៅកាន់អៃដាំថាអៃដាំអៃដាំមិនបានស្ដាប់ប្រវត្តិខ្ញុំមុននឹងទេខ្ញុំប្រាប់ថាអៃដាំខ្ញុំប្រាប់អៃដាំថាម៉េចខ្ញុំមកពីគណៈផារ៉ាស៊ីលោកប៉ូលក៏អត់និយាយចឹងទេណាប៉ុន្តែអពាកអត្តន័យខ្ញុំមានន័យមានន័យត្រឹមត្រូវក៏ចង់រំលឹកចឹងខ្ញុំមិនលើឯងមិនលើក៏ដោយអៃដាំគិតទេខ្ញុំមកពីគណៈផារ៉ាស៊ីគណៈតាំងតែងជាងគេបំផុតនៅក្នុងចំណោមអ្នកដែលតាំងតែងជាងក្រុមដែលតាំងតែងជាងគេបំផុតខ្ញុំជាអ្នកដែលតាំងតែងលើក្រុមអ្នកតាំងតែងទៀតតាំងតែងរហូតដល់គេអត់ហ៊ានធ្វើ ឲ្យសិតខ្ញុំមកចេញលិខិតមកទុកខ្ញុំអ្នកធ្វើម្នាក់ឯងខ្ញុំធ្វើម្នាក់ឯងក៏បានដែរឲ្យតែຕອບមកខ្ញុំប្រមាណអ្នកមកខ្ញុំទៅហើយខ្ញុំធ្វើបើកាត់ក្តីໄວ້ខ្ញុំឆៅជាងឆៅជាងអស់លោកទៀតខ្ញុំតឹងដល់ថ្នាក់ហ្នឹងខ្ញុំស្គាល់ច្បាស់អំពីក្រឹត្យវិន័យក៏ប៉ុន្តែខ្ញុំក៏ស្គាល់អំពីសេចក្តីសង្ឃឹមដែលយើងជន់ចិត្តយូដាទន្ទឹងរងចាំដែរតាមពិតខ្ញុំគិតថាគាត់និយាយទៅកាន់លោកភេស្តនោះកន្លែងនេះក៏ជាសារមួយទៀតដែរ ខ្ញុំចាប់បងប្អូននរគិតមើលបើយើងជាសះដតៃអង្គុយស្ដាប់គាត់ស្ដាប់លោកប៉ូលហើយយើងមានឋានៈដើម្បីកាត់ទោសលោកប៉ូលហើយយើងជាសះដតៃមិនស្ះយូដាដែរហើយលោកប៉ូលនិយាយថាដំណឹងល្អនៃការសង្គ្រោះមិនមែនសម្រាប់តាសះយូដាទេសម្រាប់យើងដែរយើងនៅនោះយើងគួរអដែលដំណឹងល្អសម្រាប់យើងដែរមិនមែនសម្រាប់តាជនជាតិយូដាមួយឬសម្រាប់អ៊ីសាអែលមួយយើងគួរតអកាលនេះលោកប៉ូលគាត់នាំដំណឹងល្អមកកាន់គេប៉ុន្តែលោកភីស្ទុសគាត់ចង់បានជាប្រជាប្រិយភាពគាត់หาមត់ចលោះ អ្នកដឹកនាំជនជាតិយូដាដោយគេអត់ហ៊ានហាមាត់នៅចំពោះប្របាតអកីប្រាសដើម្បីចនិចបញ្ជាប្រយុទ្ធភាពតបนาะឯងក៏ប៉ុន្តែលោកប៉ុលអត់បានបាត់បង់ឬក៏ត្រូវបានងាកចេញពីគោលដៅរបស់គាត់ទេគាត់អត់ត្រូវបានរំខានតាមរយៈពាក្យអ្នកដតីផ្សេងទៀតទេនៅពេលដែលលោកភេស្តុសនិយាយយ៉ាងដូច្នោះគាត់ក៏បានបែកទៅកាន់អីដាំភីស្តុសនិយាយតែពីម្ដងបែកមកកាន់ បបាក់អស់គីប្រាវិញនៅពេលលោកអ្នកបងប្អូនបានចាយច່າຍទីម្តောលោកអ្នកបងប្អូនប្រយ័តប្រយ័តចំនួនកាត់មានឡើងនៅពេលដែលគេស្ដីឲ្យយើងយ៉ាងដូចនេះនៅចំពោះមុខអ្នកដតីហីຖືឲ្យបាក់មុខម៉េះល ্যাং វិញមើលល ্যাং ចុះល ্যাং ឡើងភ្លេចចាយមិននឹងល្អបាក់ភ្លេចចាយច່າຍទីម្តောបាត់មិនត្រឹមតែបណ្ណោះយើងនាំគេវិងក្បងដែរបណ្ដោយគេនឹងឆ្ងល់ដែរបណ្ដោយលោកប៉ូលអត់ទេលោកប៉ូលក៏អត់ធ្វើចឹងដែរអ្នកចោតប្រកានគាត់ទុកម្ដុំតែអ្នកដែលគាត់ចង់ផ្សាយមិននឹងល្អក៏ទុកម្ដុំឲ្យគាត់ អ្នកដែលមានសម្លេងមករំខានគាត់ធ្វើឲ្យគាត់បែកអារម្មណ៍ចេញពីការដែលអ្វីដែលគាត់ចង់នំនៅអ្វីដែលគាត់ចង់និយាយទៅកាន់មនុស្សដែលគាត់ចង់និយាយទៅកាន់ទេលោកអ្នកបងប្អូនតើណាលោកពោលយល់ច្បាស់ពីកិច្ចការមួយចំនួនដែលគាត់ត្រូវតតាំងគាត់បានបរិយ័តគឺបោសសាត់នៅក្នុងទីក្រុងអេភីសូសថាចេះត្បិតយើងមិនមែនតយុទ្ធជាមួយមនុស្សទេគឺយើងតយុទ្ធជាមួយនឹងវត្ថុស័ក្តិសិទ្ធទល់នឹងអ្វីអ្វីដែលមានអំណាចនឹងទល់មេត្រុតត្រាក្នុងលុក្កៃដ៏ងឹតឲ្យតយុទ្ធជាមួយនឹងវត្ថុ អតពលអរូបិយដល់អាក្រក់ទាំងឡាយដែលមាននៅស្ថានលើដែរឬនិយាយមកឲ្យខ្លីលោកពូក៏ដឹងថាសង្គ្រាមដែលគាត់ជាអ្នកដែលបំរើព្រះអង្គតតលជាមួយមិនមែនខាងសច្ចាឈាមទេគឺខាងអវិញ្ញាណលោកអ្នកបងប្អូនពួកវិញ្ញាណអាក្រក់វាឆ្លាតជួនកាលវាបង្កើតបញ្ហាប្រកបបញ្ហាតាមរយៈកិច្ចការនេះតាមរយៈបុគ្គលនោះតាមរយៈកលែងនេះតាមរយៈហេតុការទាំងអស់នោះកាត់ឡើង ដើម្បីទាញយើងឲ្យវិញហើយឲ្យយើងមកតទល់ឲ្យយើងមកឆ្លោះជាមួយនឹងអ្នកដែលកំពុងនាំយើងឲ្យវិញចេញពីកិច្ចការសំខាន់ដែលយើងត្រូវធ្វើលោកពូបរិញ្ញាគឺបោះសាថាឲ្យអធិដ្ឋានចង់តយុទ្ធសង្គ្រាមយើងប៉ិតប្រកាសយើងតយុទ្ធតាមរយៈការអធិដ្ឋានមិនមែនដោយអាវុធមិនមែនដោយខាងសាច់ឈាមមិនមែនដោយប្រាឧបករណ៍ក៏ប៉ុន្តែដោយប្រាពាក្យអធិដ្ឋានដូច្នេះលោកពូគាត់យល់ច្បាស់អំពីកិច្ចការដែលគាត់ធ្វើហើយនឹងការរំខានមួយចំនួនដែលចូលក្នុងជីវិតរបស់យើងដែរដូច្នេះលោកអ្នកបងប្អូនហើយនឹងខ្ញុំ នៅពេលយើងចាយចាយទីបន្ទាល់អនុញ្ញាតឲ្យព្រះវិញ្ញាណដ៏វិសុទ្ធដឹកនាំយើងអនុញ្ញាតឲ្យព្រះវិញ្ញាណដ៏វិសុទ្ធដាក់ពាក្យនៅក្នុងមាត់យើងអនុញ្ញាតឲ្យព្រះវិញ្ញាណដ៏វិសុទ្ធធ្វើការនៅក្នុងຈម្រៅដួងចិត្តរបស់យើងដើម្បីឲ្យយើងបដោតទៅកាន់អ្វីដែលព្រះអម្ចាស់កំពុងតែប្រាើយើងឲ្យធ្វើនៅនីតិនេះលោកប៉ុលក៏បដោតទៅលើក្រុមមនុស្សដែលគាត់និយាយនៅកាន់ទៅកាន់នៅនីតិនេះព្រះរាជាជ្រាបជ្រាបអំពីហេតុការណ៍ទាំងនេះរួចស្រេចទៅហើយដែរខ្ញុំបាទហ៊ាននិយាយនៅចំពោះព្រះភ័ក្ត្រ ព្រះអង្គដោយឥតខ្លាចឡើយត្បិតខ្ញុំជឿចាក់ថាព្រះរាជាជ្រាបទាំងអស់អំពីហេតុការណ៍ទាំងនេះមិនមែនកាត់ឡើងស្ងាត់ស្ងាត់នៅគលៀតជាតិកោះណាមួយនោះទេបបិទ្ធព្រះរាជាតើព្រះអង្គជឿលោកពួកជាការីដែរឬទេទូបង្គំដឹងថាព្រះអង្គពិតជាជឿមែនខ្ញុំឆ្លាញ់របៀបដែលលោកប៉ូលនិយាយលោកប៉ូលនិយាយទៅកាន់លោកភីលីបរបៀបគាត់ផ្សាយទាំងឡោះមកបែបឱ្យគាត់ស្គាល់មនុស្សច្រើនហើយនៅពេលដែលគាត់និយាយគាត់និយាយចំចំមកគាត់ដឹងថាព្រះបាទអូគីប្រា ទ وبي ចាំមិនមានកំណត់សាច់ឈាមលោហិតជាជនជាតិយូដាសតក៏ដោយគ្រប់រងជនជាតិយូដាដូនតារបស់ព្រះអង្គផ្ទាល់ព្រះអាយកោផ្សេងផ្សេងក៏សតសងចាត់ទីអ្នកដែលស្គាល់ទំនៀមទំលាប់ជនជាតិយូដាហើយខ្ញុំដឹងថាព្រះអង្គក៏ស្គាល់ហើយដឹងអំពីក្រឹត្យវិន័យដែលជាការរីរបស់យើងចាញ់ដែរនិយាយមកឲ្យខ្លីគាត់ចង់និយាយថាព្រះអង្គផ្ទាល់ក៏មានសេចក្តីសង្ឃឹមរងចាំព្រះសង្គ្រោះនឹងប្រសូតមក ដោយជនចិត្តយូដាដល់ទីផ្សេងទៀតដែរព្រះអង្គផ្ទាល់ក៏ចង់លើដំណែងល្អនៃការសង្គ្រោះនោះថាមិនមែនមានសម្រាប់តែជនចិត្តយូដាប៉ុន្តែសម្រាប់មនុស្សໂດຍព្រះអង្គហើយនឹងពួកនិមឺនរបស់ព្រះអង្គនៅនេះដែរព្រះអង្គក៏រងចាំស្ដាប់ដែរព្រះអង្គជឿដែរអត់ប្របាទអគីប្រាអត់ឆ្លើយហើយលោកបូលឆ្លើយជំនួសថាខ្ញុំជឿថាព្រះអង្គជ្រាបខ្ញុំជឿថាព្រះអង្គដឹកប្របាទអគីប្រា មានរៀបជាអង្ការទៅកាន់លោកពូលថានៅតែបន្តិចទៀតអ្នកមុខជាធ្វើខ្ញុំខ្លាចជិះគ្រឹបអបសាទហើយគាត់ថាពូលឯងនិយាយតែបន្តិចទៀតឬខ្ញុំជឿលោកព្រះអង្គដែរខ្ញុំខ្ញុំខ្លាចទៅជិះគ្រឹបអបស័តដូចពូលឯងដែរបាត់ហើយតែទៅបន្តិចទៀតនិយាយតែបន្តិចទៀតខ្ញុំជឿមកពួកគាត់គាត់ដឹងថាសំហេតផលអ្វីដែលលោកពូលធ្វើកិច្ចការដែលព្រះវិញ្ញាណដល់វិសុទ្ធបានបើកសំដែងទៅកាន់លោកពូលទៅកាន់លោកពេត្រុសទៅកាន់ពួកសិស្សរបស់ព្រះអង្គទាំងនៅក្រុងយេរូសាឡិមទាំងស្រុកសាម៉ារ យ៉ាងនៅបរទេសទៀតតំបន់ផ្សេងទៀតទៀតនៅបែកអឺរ៉ុបពួកគាត់ចេញពីទ្វីបអាស៊ីទៅកាន់បែកអឺរ៉ុបមានស្រុកមួយឈ្មោះស្រុកអាស៊ីប៉ុន្តែស្រុកអាស៊ីហ្នឹងមិនមែននៅទ្វីបអាស៊ីទេនៅទ្វីបអឺរ៉ុបអញ្ចឹងវានៅចង់តំណឹងវិញតើក្បាយលោកពោលបាននាំតំណឹងល្អទៅកាន់កន្លែងនោះទៅអស់ទៀតប្របាទអូគីប្រាថាពោលឯងនិយាយតាមបន្តិចទៀតខ្ញុំជឿដែរស្ដាប់ពាក្យលោកពោលពោលតបទៅវិញថាតោះបីជានៅបន្តិចទៀតឬយូទៀតក្ដី ចង់នៅតិចទៀតញ៉ៃតិចទៀតប្រអងជឿឬមួយចាំពេកក្រោយហើយញ៉ៃគ្នាចាំប្រអងជឿក៏អត់អីដែរទูลបង្គំអង្វទៅកាន់ព្រះអំម្ចាស់សូមប្រោះប្រណ័យมันត្រឹមតែដល់ព្រះរាជាប៉ុណ្ណោះទេគឺដល់អស់អ្នកដែលកំពុងតែស្ដាប់ទูลបង្គំថ្ងៃនេះសូមឲ្យព្រះរាជានិងអស់ ਲੋ កបានដូចទูลបង្គំដែរលើកលែងតែការជាប់ចង្វាក់នឹងចេញតែប៉ុណ្្នឹងឯងលោកពូគាត់និយាយថាយូរក្តីឆាប់ក្តី តិចទៀតក្តីយូរជាងនឹងតិចទៀតក្តីក៏អត់អីដែរទូបង្គំសូមព្រះអមម្ចាស់របស់ទូបង្គំសូមព្រះអង្គបណីសិនដោសសូមព្រះអង្គឲ្យជួយបកកណារដែលពងស្ដាប់ពីទូបង្គំសូមឲ្យព្រះរបស់ទូបង្គំមានបរハរតីបណីសិនដោសឲ្យឲ្យឲ្យ បះពាល់ដល់ជំរៅដួងចិត្តអ្នកដែលកំពុងតែស្ដាប់ទូបង្គំដែលមកអុយហែហោមទាំងអ្នកតូចទាំងអ្នកធំបោះប្រកាសករណីឲ្យគេទទួលការសង្គ្រោះនឹងដែរឲ្យគេបានទទួលការសង្គ្រោះដោយទូបង្គំបានទទួលការសង្គ្រោះដែរឲ្យគេមានអំណោដោយទូបង្គំបានមានអំណោដែរឲ្យគេមានសេចក្តីសង្ឃឹមដោយខ្ញុំមានសេចក្តីសង្ឃឹមដែរលើកលែងតែរឿងជាប់ចង្វាក់នឹងមួយបានមិនបាច់ដោយខ្ញុំទេ ពពែរកគាត់ពងញីគេចាប់គាត់ជាប់ច្រវាក់ទាំងជើងទាំងដៃលើកលែងតែរឿងច្រវាក់នោះមួយមិនបាច់ដូចខ្ញុំតែក្រពីនឹងដូចខ្ញុំចោះលោកអ្នកបងប្អូនដឹងទេលោកប៉ូលមកពីក្រុមគ្រួសារដែលទូតាលោកប៉ូលមានចំណេះដឹងខ្ពស់ជាមនុស្សដែលមានមុខមាត់ក្នុងក្នុងសង្គមជាមនុស្សដែលគេគោរពគ្រប់បែបយ៉ាងក៏ប៉ុន្តែជីវិតរបស់លោកប៉ូលលោកប៉ូលនិយាយថាខ្ញុំຮູ້នៅ ដើម្បីធ្វើបេសកកម្មដែលព្រះជាម្ចាស់ត្រាស់ហៅខ្ញុំឲ្យធ្វើគឺនាំដំណឹងល្អ។ដោយសារតែខ្ញុំធ្វើកិច្ចការមួយនេះព្រះរបស់ខ្ញុំបានការពារខ្ញុំរហូតពីរឿងរាវទាំងຫຼາຍដែលកើតមានឡើងមិនថារឿងអីកើតឡើងក៏ដោយព្រះរបស់ខ្ញុំនៅតែការពារខ្ញុំហើយឲ្យខ្ញុំនៅតែអាចថ្លែងទៅជាសក្ខីភាពទៅកាន់បងប្អូនទាំងអស់គ្នាទៅកាន់ព្រះរាជាទៅកាន់អស់លោកទាំងអ្នកតូចទាំងអ្នកធំដែលនៅទីនេះបានស្ដាប់ឬពៀកដែលចេញពីមាត់របស់ខ្ញុំនៅថ្ងៃនេះខ្ញុំត្រូវនិយាយ។ ខ្ញុំសូមគ្រប់អញ្ជើញលោកអ្នកបងប្អូនបានក្រោកឈរឡើងប្រសិនបើយើងយល់នោះដោយអនុញ្ញាតឲ្យព្រះអង្គដាក់បេសកកម្មរបស់ព្រះអង្គចូលក្នុងជីវិតរបស់យើងដោយព្រះអង្គបានដាក់នៅក្នុងជីវិតលោកបូលហើយលោកបូលអនុញ្ញាតឲ្យព្រះអង្គប្រាស្រ័យលោកបូលព្រះអង្គនឹងធ្វើកិច្ចការនឹងដូចគ្នាក្នុងជីវិតលោកអ្នកបងប្អូនតើមានស្អីគេដែលមករារាំង ព្រះកាយរបស់ព្រះអង្គបានតើស្អីគេដែលអាចបៀតเบียนព្រះកាយរបស់ព្រះអង្គបានបើមានកិច្ចការនោះគឺប្រៀបបីដូចជាគោជលជលွងចឹងមិនអាចប្រាំងជលទេប្រៀបបីដូចជាពងមានបោកជាមួយថ្មចឹងគុំបះពាល់ក្រុមជំនុំរបស់ព្រះអង្គបើលោកអ្នកបងប្អូនជាក្រុមជំនុំរបស់ព្រះអង្គព្រះអង្គនឹងការពារលោកអ្នកបងប្អូនទាំងអស់គ្នាអាម៉ែនហើយបើព្រះអង្គការពារលោកអ្នកបងប្អូនទាំងអស់គ្នាការអ្វីក៏ដោយដែលលោកអ្នកបងប្អូនធ្វើព្រះអង្គនឹងគ្រប់គ្រងពីក្រោយ ក້າໄວដលោកអ្នកបងប្អូនធ្វើព្រះអង្គនឹងប្រោសប្រាសកិច្ចការនោះឲ្យខ្លាយទៅជាសក្តិភិបទៅដល់អ្នកតន្ត្រីវិញព្រោះលោកអ្នកបងប្អូនមួយចំនួនប្រហែលជាគិតថាចេះលោកគ្រូខ្ញុំបាក់និយាយទៅកាន់គេសក្តិភិបមិនទេគ្រូខ្ញុំគង់នៅជាប់បំណុលឡាយគ្រូខ្ញុំមានក្រុមហ៊ុនមែនតែក្រុមហ៊ុនខ្ញុំគេមើលមកខ្ញុំអ្នកជោគជ័យប៉ុន្តែទនេយាគីក៏ឃើញខ្ញុំយ៉ាងដែរថាមានលុយជាប់បួយទនេយាគីដែរលោកគ្រូគេមើល មកខែវគេឃើញខ្ញុំដូចយើងហឹកហាក់ក៏ប៉ុន្តែគេអត់យល់ពីបញ្ហាដែលខ្ញុំកំពុងឆ្លងកាត់ក្នុងគ្រួសារខ្ញុំផងខ្ញុំចង់និយាយទៅកាន់គេដែរប៉ុន្តែខ្ញុំដូចហាមាត់ទៅកាត់គ្រូខ្ញុំចង់និយាយទៅកាន់ពួកគាត់នៅកន្លែងនេះដែរប៉ុន្តែមើលទៅកឡូខ្ញុំហើយកឡូគេដូចទាបមែនតើខ្ញុំនិយាយទៅកាន់គេមិនកាត់ខ្ញុំបារម្ភពីកិច្ចការនេះបារម្ភពីកិច្ចការនោះលោកអ្នកបងប្អូនអោកគ្នាបើព្រះអង្គដាក់យើងឲ្យតើໃຫយហ៎ លោកប៉ូលអត់បានតកកោះហៅប្របាទអូគីប្រាមកស្ដាប់ពាក្យគាត់ទេប្របាទអូគីប្រាអ្នកកោះហៅលោកប៉ូលឲ្យមកនិយាយលោកអ្នកបងប្អូនរបស់ខ្ញុំនតហេប្របាទអូគីប្រាអ្នកបកកាត់ឱកាសដើម្បីឲ្យលោកប៉ូលនិយាយទួនាទីរបស់លោកប៉ូលគឺក្រាន់តែនិយាយឲ្យធ្វើសក្តិភិបឲ្យក្រាន់តែធ្វើស្របតាមការត្រាស់ហៅរបស់ព្រះជាម្ចាស់ប៉ុណ្ណោះ មិនត្រឹមតែបំណោះប្របាទអូគីប្រាជាអ្នកដែលហៅមន្ត្រីនិមឺនផ្សេងផ្សេងឲ្យមកអង្គុយស្ដាប់ផងដែរលោកអ្នកបងប្អូនទាំងអស់គ្នាយើងមិនចាំបាច់រอពេលដល់យើងអត់មានបញ្ហាសោះយើងអត់ជួបប្រទេសអីសោះយើងអត់មានពាក់ព័ន្ធមួយអីគេសោះបានតែយើងមានអារម្មណ៍ថាបានពេលហ្នឹងបានខ្ញុំមានអារម្មណ៍ចែកច່າຍទីមិនទាល់ខ្ញុំសួរមួយមនុស្សដៃជាប់ចង្វាក់ជាប់គុកជាប់ខុំ2ឆ្នាំដោយរងភៀមអយុធិធរដែលមានអារម្មណ៍ល្អញ៉ៃហ៎ បងយើងជាគាត់ក៏អត់សូវមានអារម្មណ៍ល្អទៅវិញនឹងនិយាយដែរអារម្មណ៍របស់យើងគឺកាលបានគេប្រឡែងខ្ញុំតើប៉ុណ្្នឹងហ៎លោកពលឆ្លើយតបទៅកាន់ពួកគាត់គ្រប់បែបគ្រប់កលៈទេសៈទាំងអស់មិនធំឆ្លើយការពៀទេថែមទាំងផ្សាយម្លងល្អទៀតប៉ុន្តែគាត់ផ្សាយដំណឹងល្អដោយសុទុនឆ្លើយការពៀខ្លួនបណ្ដាក្នុងចិត្តគាត់អតិថានបណ្ដាបងហើយសូមព្រះអង្គបានប្រុសបណីដល់ ដល់ដល់ពាក្យដែលទូបង្គំនិយាយទៅកាន់ពួកគាត់ទាំងអស់គ្នាឲ្យពួកគាត់បានស្ដាប់ហើយឲ្យពួកគាត់បានទទួលព្រះអង្គពងម្ចាស់ហើយអស់អ្នកណាក៏ដោយដែលស្ដាប់សូមព្រះអង្គមានប្រហាតីប ني សម្ដោះទៅកាន់ពួកគេมันចាំបាច់រងចាំឱកាសដ៏ល្អឯងឱកាសអត់ល្អក៏ដោយឲ្យតែគេរៀបចំឲ្យហើយពេលគេសួរលោកអ្នកបងប្អូនឆ្លើយចោះអាម៉ែនចែកចាយទីម្តបរបស់លោកអ្នកបងប្អូនចោះព្រះអង្គនឹងគង់នៅជាមួយលោកអ្នកបងប្អូនអរគ្នា ព្រះអម្ចាស់នឹងធ្វើការក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអម្ចាស់នឹងផ្សំការអក្រក់ផ្សេងៗស្ថានភាពដែលអក្រក់ផ្សេងៗដែលលោកអ្នកបងប្អូនកំពុងជួបប្រទះឲ្យคลាយទៅជាការល្អវិញអាមែនខ្ញុំសូមហាមមួយក្នុងនាមខ្ញុំជាអ្នកដឹកនាំក្រុមជំនុំខ្ញុំសូមហាមមួយឬក៏រំលឹកតែការមួយគុំសំឡឹងមើលជីវិតជាគ្រឹះបូស័តក្រាន់តែភាពสนุกសក់ស្រួលខ្លួនឯងបានហើយថាព្រះអម្ចាស់ប្រទានពរ ព្រះអ <Amen>. ង <saiden> ្គដែលមានព្រះបន្ទូលថាព្រះអង្គនឹងបំផ្លាស់បំប្រែការអាក្រក់ទាំងអស់នោះឲ្យคลាយទៅជាសេចក្តីសំណុកសុកស្រួលរបស់យើងឯងអត់ទេព្រះអម្ចាស់មានព្រះបន្ទូលថាព្រះអង្គនឹងបំផ្លាស់បំប្រែការអាក្រក់ទាំងអស់ឲ្យคลាយទៅជាផលល្អដល់អស់អ្នកដែលស្រឡាញ់ព្រះអង្គអាមែនដល់អស់អ្នកដែលស្រឡាញ់ព្រះអង្គសូមរួមចរិះអធិដ្ឋានជាមួយខ្ញុំបេដាអ្នកគូននរស្គននរប្រំមច្ចហើយកូននរស្គននរទីនេះប្រំមច្ចហើយ ជាប្រកាយរបស់ព្រះអង្គប្រោម្ចាស់ហើយព័ន្ធឲ្យគណៈពេទ្យកូនសិក្សាសភុកិច្ចការជាមួយគ្នាឃើញខ្សែជីវិតលោកពូលឃើញអ្វីដែលព្រះអង្គធ្វើនៅក្នុងជីវិតរបស់លោកពូលប្រោម្ចាស់សូមព័ន្ធម្ចាស់ជាព្រះបានប្រទៀនពោដល់កូនទាំងអស់គ្នាឲ្យយល់នៅដល់ជំនឿដល់សេចក្តីសង្ឃឹមដល់ទុកចិត្តលើព្រះបន្ទូលព្រះអង្គដោយលោកពូលដែរប្រោម្ចាស់ព័ន្ធឲ្យសូមឲ្យកូនទាំងអស់គ្នាខ្ល้ายទៅជាស័ក្តិភិបឲ្យកូនទាំងអស់គ្នាខ្ល้ายជាទីបន្តខ្ល้ายទៅជាស័ក្តិស័យថាព្រះអង្គជាព្រះដែលមានប្រជញ្ញគង់នៅប្រោ ជួយកូនទាំងអស់គ្នាកុំឲ្យបែកអារម្មណ៍ពីកិច្ចការផ្សេងៗបងម្ចាស់ជួយកូនទាំងអស់គ្នាឲ្យជោគជ័យនៅក្នុងដំណើរជីវិតរបស់កូនទាំងអស់គ្នាប្រ่อมម្ចាស់ហើយដើម្បីបញ្ញាថាព្រះអង្គជាព្រះដែលមានប្រជញ្ញគងនៅប្រ่อมម្ចាស់បេដានៃទូបញ្គំទូបីជីវិតរបស់យើងជួបឧបសគ្គជួបស្ថានភាពណាក្តោយជួបភាពតានតឹងនៅក្នុងយ៉ាងជីវិតរបស់យើងយ៉ាងណាក្តោយប្រ่อมម្ចាស់កូនទាំងអស់គ្នាជ្រើសរើសជឿថាព្រះអង្គនៅតែគងនៅជាមួយប្រ่อมម្ចាស់ហើយអាចបំផ្លាស់បំប្រែការនោះឲ្យខ្លាយទៅជាផលល្អវិញដោយសារកូនស្រឡាញ់ព្រះអង្គប្រ่อมម្ចាស់ហើយ ដោយតាមនេះទូបង្គំកូនក៏អរគុណព្រះអង្គសម្រាប់បងប្អូនរបស់កូនផងម្ចាស់ហើយដែលនឹងថ្លៃដល់វាយនៅព្រឹកនេះផងដែរផងម្ចាស់បងឲ្យសូមផងម្ចាស់ជិះព្រះបានការពារ90%ទៀតនៅក្នុងកប៉ៅគាត់នៅក្នុងតនីការបស់គាត់ផងម្ចាស់ស្របតាមព្រះបន្ទੂសន្យារបស់ព្រះអង្គដែលព័តមានព្រះបន្ទੂថាព្រះអង្គនឹងការពារក្រុមអួយសັດល្អិតមកស៊ីចំណាប់ដំណាំផងម្ចាស់ហើយនឹងបំផ្លាញកិច្ចការរបស់គាត់ធ្វើតែទៅទៅវិញផងម្ចាស់ហើយពហុគុណ នៅក្របពុជរបស់គាត់ព្រមម្ចាស់គុណអរប្រគຸນទ្រងឲ្យគុនអតិថានសម្រាប់រដូវកាលនេះសម្រាប់សប្តាហ៍នេះនៅពេលដែលគាត់ចេញទៅវិញព្រមម្ចាស់ហើយពេលដែលគាត់មានឱកាសផ្សាយដំណឹងល្អក្តីឱកាសល្អក្តីឱកាសមិនល្អក្តីព្រមម្ចាស់សូមព្រមម្ចាស់ជួយព្រះដាក់ពាក្យនៅក្នុងមាត់របស់គាត់ដាក់ចិត្តខ្លាហាននៅក្នុងពាក្យរបស់គាត់ព្រមម្ចាស់ហើយគុណអរប្រគຸນទ្រងដូចក្នុងព្រះនាមព្រមម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនហាឡេលូយ៉ាហាឡេលូយ៉ា ហើយក៏សូមជម្រាបទៅកាន់លោកអ្នកបងប្អូនអោកគ្នាដែលក្រមចំណុំជីវិតថ្មីនៅអបអសាតោនៅអែលជាមួយគ្នានៅទីនេះនៅថ្ងៃទី18 19ក៏បណ្ដាយអន្តឹមគ្នាក៏អបអសាតោនៅតាមក្រមកោសកាដែរដូច្នេះលោកអ្នកបងប្អូនដែលចង់ចូលរួមក្រមកោសកាមួយអាចចោះឈ្មោះនៅលើកៅអីរបស់លោកអ្នកបងប្អូនហើយដាក់ពោរមាននេះនៅតុពោរមានយើងនឹងតេកតងទៅកាត់លោកអ្នកបងប្អូនតាមក្រោយទៀតសូមព្រះអង្គប្រធានពោហើយជប់គ្នាសប្ដាក្រោយនេះ